ហ្នឹងហើយសូមគោរពអញ្ញាតជម្រាបសួរពុកម៉ែបងប្អូនឥឡូវដល់ម៉ោង buffet ជុំគ្នាទៀតហើយពុកម៉ែបងប្អូនអើយនិយាយរួមទៅអញ្ជើញពុកម៉ែបងប្អូនហូបបាយទាំងអស់គ្នាពុកម៉ែបងប្អូនណានិយាយរួមទៅក្រុមខ្ញុំអញ្ចឹងពុកម៉ែបងប្អូនដោយសារយើងទៅថតនៅរៀងឆ្ងាយពីផ្ទះដែរអញ្ចឹងណាដល់អញ្ចឹងយើងវិចបាយមកហូបអញ្ចឹងពុកម៉ែបងប្អូនដោយសារមេឃឥឡូវក្តៅខ្លាំងណាពុកម៉ែបងប្អូនអើយហ្នឹងហើយឥឡូវ អឺក្តៅខ្លាំងណាស់នៅកពតចុះនៅខាងពុកម៉ែបងប្អូនអឺក្តៅអត់ពុកម៉ែបងប្អូនដោយសារមួយថ្ងៃមុនភ្លៀងជាប់ជាប់គ្នាប្រហែលមេឥឡូវចាប់ផ្ដើមក្តៅវិញពុកម៉ែបងប្អូនអើយហើយទីតាំងនេះដែរគឺយើងថតឧស្សាហ៍មកថតពុកម៉ែបងប្អូនគឺអឺដោយសារវាត្រជាក់អញ្ចឹងណាហើយអឺដូចខ្ញុំនិយាយតាំងពីដើមអញ្ចឹងពុកម៉ែបងប្អូនខ្ញុំអត់មានចាប់ប្លង់ចាប់អីឲ្យស្អាតស្អាត professional អីដូចគេឲ្យតែកន្លែងត្រជាក់គឺខ្ញុំថតហើយដោយសារអីយើងចេញថតរាល់ថ្ងៃហើយណាមួយអឺយើងភាគច្រើនយើងប្រើតែពាក្យសម្ដីឯងអញ្ចឹងទីតាំងអត់សូវសំខាន់ទេពុកម៉ែបងប្អូនមិនថាអត់សំខាន់ទេប៉ុន្តែអឺដោយសារយើងថតនៅក្តៅក្តៅខ្លាចជាប់មុខតួអស់អញ្ចឹងណាអញ្ចឹងយើងថតតែកន្លែងមលុបមលុបពុកម៉ែបងប្អូននេះ បងអាចលើគាត់ជាស្រស់ស្អាតជាងខ្ញុំទៀតពុកម៉ែបងប្អូនខ្ញុំមកលើទៅជារៀងតេវតេវតេវទៀតមិនទេខ្ញុំមកលើទៅចង់ទៅម្ដងម្ដងថ្ងៃមុនថតថតអងឹតមុខឆ្លុកហ្មងហ្នឹងពុកម៉ែបងប្អូនហ្នឹងមហូបបែបស្រុកស្រែស្រុកស្រែពុកម៉ែបងប្អូនហើយអឺអឺបងអាចលើមកតួថ្ងៃនេះចេញរហូតហ្មងពុកម៉ែបងប្អូនតួឪលងខ្លួនតេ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 ឥឡូវឆ្វាងចែដល់ឯងនឹងអត់ឆ្វាងចេះទៅតេតេវិញឥឡូវនិយាយរួមទៅសុខភាពមនុស្សយើងវាមិនមែនតែល្អទាំងអីរហូតទេពុកម៉ែបងប្អូនណាហើយថ្ងៃនេះយីហេងទៅជាតេតេពុកម៉ែបងប្អូនអឺថតថតថតតួគេដេករហូតដាក់លើរឹងអញ្ចឹងណាការពិតត្រូវអស់កម្លាំងហើយអត់អត់អត់អាចថតបានទេប៉ុន្តែគ្រាន់ថាបើសិនយើងអត់ថតអត់មានអីឲ្យពុកម៉ែបងប្អូនទស្សនាអញ្ចឹងក៏ខំនាំគ្នាមកថតអញ្ចឹងណាហ្នឹងហើយវីដេអូមានប៉ុណ្ណឹងពុកម៉ែបងប្អូនជូនពរពុកម៉ែបងប្អូនមានសុខភាពល្អរកទទួលទានមានបានគ្រប់ក្រុមគ្រួសារពុកម៉ែបងប្អូនណាបាយបាយដល់ម៉ោងខ្ញុំត្រូវហូបបាយពុកម៉ែបងប្អូនខ្លាចគាត់ហូបអស់លីងមុនព្រោះម្នាក់ម្នាក់រៀងហេវថ្ងៃហ្នឹង។